ធម្មតាទាំងមនុស្សទាំងទេវតាតែងប្រាថ្នានៅសេចក្តីសុខប្រាថ្នានៅសេចក្តីក្សេមក្សាន្តមិនប្រាថ្នានៅពីវេរាហើយក៏មិនប្រាថ្នានៅផលរបស់ពៀហើយនឹងចង់ដូរជំនួសមកវិញនៅសេចក្តីសុខសប្បាយក្សេមក្សាន្តផ្លូវចិត្តហើយក៏មានកម្មវិធីផ្សេងផ្សេងការបួងសួងផ្សេងផ្សេងដើម្បីដល់នៅសេចក្តីសុខដែលខ្លួនប្រាថ្នាហើយសេចក្តីសុខដែលជនទូទៅប្រាថ្នាគឺសេចក្តីសុខផ្លូវកាយហើយនិងសេចក្តីសុខផ្លូវចិត្តដូច្នេះសេចក្តីសុខទាំងពីរនេះក៏មិននៅទីណាដទៃក្រៅពីនៅក្នុងរូបរាងកាយនេះដែរសេចក្តីសុខផ្លូវកាយពាក់ព័ន្ធនឹងសុខភាពពាក់ព័ន្ធនឹងការសម្រាកសេចក្តីសុខផ្លូវចិត្តពាក់ព័ន្ធនឹងការគិតពាក់ព័ន្ធនឹងការពិចារណាហើយអ្នកដែលមានបំណងចង់គេចចេញពីសេចក្តីទុក្ខនោះដោយច្រើនគឺសេចក្តីទុក្ខផ្លូវចិត្តហើយគ្រប់គ្នាក៏ស្វែងរកនៅសេចក្តីសុខនោះតាមវិធីសាស្ត្រឬក៏តាមជំនឿរបស់ខ្លួនដោយឡែកនៅក្នុងធម្មវិន័យនេះព្រះពុទ្ធបរមគ្រូទ្រង់រកឃើញថាចិត្តដែលមិនបានអប់រំតែងនាំមកនៅសេចក្តីទុក្ខរឿយៗក៏ប៉ុន្តែចិត្តដែលបានទូនមានអប់រំល្អហើយតែងនាំសេចក្តីសុខមកឲ្យពីព្រោះរឿងកង្វល់ផ្សេងផ្សេងដែលចេះតែកើតមានក៏ព្រោះតែការប្រព្រឹត្តទៅនៃវិថីចិត្តតាមទ្វាភ្នែកទ្វាត្រចៀកទ្វាច្រមុះទ្វាអណ្ដាតទ្វាកាយនិងទ្វាចិត្តដូច្នេះការគេចអំពីសេចក្តីទុក្ខផ្លូវចិត្តនេះទោះទៅដល់ទីណាក៏នៅតែមានសេចក្តីទុក្ខពីព្រោះទោះទៅដល់ទីណាក៏យើងតែងតែមានចិត្តទៅជាមួយជានិច្ចបើថាទៅនៅទីណាមួយដែលមិនមានចិត្តនឹងអាចថាមិនមានសេចក្តីខ្វល់ក៏ប៉ុន្តែនៅក្នុងពិភពផែនដីនេះបើទោះជាទៅដល់ទីណាក៏ដោយឲ្យតែមានវិថីចិត្តប្រព្រឹត្តទៅធាតុខ្វល់នឹងទៅដល់ទីនោះដែរដូច្នេះហើយទើបព្រះពុទ្ធបរមគ្រូមិនចង្អុលបង្ហាញថាយើងត្រូវតែទៅទីណានោះទេអ្វីដែលគួរធ្វើគឺការសិក្សានិងការអប់រំចិត្តនេះឯងដោយពុទ្ធតម្រាស់ព្រះអង្គត្រាស់ថាចិត្តតាំងតនតាំងសុខាវហੰការទូនមានចិត្តនាំមកនៅសេចក្តីសុខចិត្តតាំងគុតតាំងសុខាវហੰការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខយេចិត្តតាំងសញ្ញមេសន្តិនរណាសម្រួមចិត្តបានមកខន្តិមេរពន្ធនានឹងរួចចាកនៅអន្ទាក់របស់មាបានមាមានច្រើនយ៉ាងមានកិលេសមាជាដើមដូច្នេះទោះរវល់យ៉ាងណាការងារចិញ្ចឹមជីវិតយ៉ាងណាក៏គួរតែមានពេលវេលាសិក្សាអប់រំផ្លូវចិត្តនេះព្រោះចិត្តជាធម្មជាតិលំបាកទូនមានយ៉ាងក្រៃលែងក៏ប៉ុន្តែបើបុគ្គលទូនមានចិត្តបានល្អហើយនឹងបាននៅទីពឹងដែលគេរកបានដោយកម្រ